លົບហៃវណ្ណៈហួចចិត្តមដាយក្មួយស្រីដែលម្ចាស់សន្តាគារមួយបានប្រកាសជួយអាចនឹងមានទ្រពច្រើនជាងអញ្ចឹងគួរតែបងវែងទឹកចិត្តទៅសប្បុរសជួយកើកូម៉ាក្រៃក្ររដែលរួននៅគំនោសម្រាប់វិញបងប្អូនជិតទីគ្រប់ប្របអាននៅក្នុងពេលថ្មីថ្មីនេះគឺពែព័ន្ធជាមួយនឹងអ្នកនាងស្រីអូនក្រៅពេលដែលស្ម័យនេះលាចាក់លោកនេះទៅគឺបានធ្វើឲ្យអ្នកប្រាក់ប្រບັນដាញសង្គមខ្លះ ៥៣ដូចជាសំដိုင်းនឹងការមិនពេញចិត្តចំពោះស្រីអូនយ៉ាងណាក៏ដោយនៅក្នុងនោះក៏មានអ្នកឆ្លៀតឱកាសមួយចំនួន។ទី៣ចង់ទៀមទានឹងក៏ដូចជាទទួលបាននូវភាពល្បៃល្បាយ។នៅក្នុងនោះផងដែរដូចជានៅពេលថ្មីៗនេះមានស្រ្តីមេអ្នកដែលត្រូវបានគេស្គាល់ថាជាមច្ាសសន្តាគារនៅក្នុងខេត្តសៀមរាបបានប្រកាសជាសាធារណៈមានបំណងចង់ចិញ្ចឹមបីបាច់ថែរក្សាកូនស្រីអូនហើយយកធ្វើជាកូនធោះថែមទៀតផង។ រាណៃនេះរហូតដល់មានការយល់ឃើញថានេះគឺហា3ដូចជាឆ្លៀតឱកាសពេជ្រហើយស្របពេលដែលគេកំពុងតែមានຕົកបាយជាស្ត្រីខាងលើនឹងឆ្លៀតឱកាសគឺចង់ថែរ្សាកូនគេនឹងមិនត្រឹមតែប៉ុណ្ណោះរហូតដល់មានការរីកលូនពីលោកភៃវណៈថាចောက်ក្បីៗនៅលើកំនោសារាម៉ាកូណូមិនក៏មិនចង់ថែរ្សាបាយជាចង់ថែរ្សាកូនគេដែលមានជីដូននឹងមានម្ដាយនៅទៅវិញនោះ ដូចជន្ណកកុំអោយប្រិយមិត្តរបស់យើងរងចាំជួសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវរបស់អ្នកនាងស្រីអូនកាន់តែក្តៅគគុកដោយបាយពូនៅក្នុងមួយរយៈចុងក្រោយនេះក្រៅពីដែលស្วามីលាចាក់លោកនេះទៅហើយបានបន្សល់ទុកនូវការជួយចែកវេកញេយ្យយ៉ាងច្រើនរោគខុសរោគត្រូវរៀងរៀងខ្លួនហើយការជួយចែកវេកញេយ្យទាំងនោះសុទ្ធតែបានលើកឡើងផ្សេងផ្សេងគ្នាថា ទើស្រីអូនកំពុងតែជួបបញ្ហាធំផងហើយបែរជាមានក្រុមឆ្លាតឱកាសមួយចំនួនគឺបានវាយប្រហារចំពោះនាងនឹងមិនត្រឹមតែវាយប្រហារនោះទេធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់ស្រីអូនយ៉ាងខ្លាំងនៅក្នុងពេលបច្ចុប្បន្ននេះពពន់ជាមួយនឹងរឿងនេះផងដែរយើងងៀមមកមើលលោកផៃវណ្ណាលោកបានលើកឡើងថា កੌតតែនាយីទៅរួចមជ្ឈការស្ថាប័នគីមួយដែលប្រកាសសម្អាតចិញ្ចឹមបីបាច់ថៃរដ្ឋសារនឹងគុឌគុំការសិក្សាដល់កូនស្រីអុកញ៉ាឈៀងរ័នដែលជានិច្ចកម្មទៅថ្មីៗនេះតែលោកក៏ថែមម្ដាយខ្មួយស្រីមានលក្ខតិភាពគ្រប់គ្រាន់ហើយដូច្នេះ គូតែប្រកាសជួយដល់ជនក្រីក្រដែលរស់នៅលើកំនោសំរាមរាល់ថ្ងៃនេះវិញយ៉ាងណាតាមរយៈការឆ្លៃតរបស់លោកភ័យវណ្ណដែលបានបញ្ហក្នុងយប់ថ្ងៃទី13ខែតុលាឆ្នាំ2023នៅក្នុងនោះលោកបានៀបរៀបអោយដឹងទៀតថាខ្ញុំនឹងពុតជាកោតសរសើរដោយຈັດស្មោះជួបទឹកចិត្តសອບបារោះរបស់លោកស្រីលឹមថាណីដែលជាមជ្ឈមចសម្ថាគេមួយនៅខេត្តសំរាម ដែលមានបំណងចង់ជួយទំនប់បំរងដល់កូនស្រីអុកញ៉ាជើងរ័ត្នតែខ្ញុំចង់បញ្ជាក់ប្រាប់ថាទោះបីជាអុកញ៉ាជើងរ័ត្នលោកបានលាចាស់លោកតើឲ្យក្តីតែក៏នៅមានអ្នកនាងនួនសុននារីហើយស្រីអូនជាម្ដាយមើលថែដែរជាពិសេសលោកស្រីនួនសុននារីអាចមានទ្រព្យសម្បត្តិច្រើនជាងលោកស្រីឆ្ងាយផងដែរលោកបានបន្តបន្ថែមទៀតថាខ្ញុំនឹងគិតថាបើលោកស្រីមានចិត្ត សពបន្ទរប្រកាសមែនលោកស្រីលឹមផានីគឺគួរតែប្រកាសជួយដល់កូម៉ាក្រីក្រដែលរស់នៅលើគំនោរសម្ ram រាល់ថ្ងៃប្រសាជាជាងតောင်យកលបីកូនស្រីរបស់សពអុកញ៉ាជើងរ័ត្ននិងលោកស្រីនួនសុននារីហាស្រីអូនពីព្រោះថាករណីនៅអំពើនេះគឺជាអំពើចង់តောင်លបីចំពោះក្រុមគ្រួសាររបស់អុកញ៉ាជើងរ័ត្ននិងក៏ដូចជាអ្នកនាងស្រីអូន នៅក្នុងសកម្មភាពមួយនេះក៏ទទួលបានការអបអរសាស្ត្រតូអំពីសំណាក់មហាជនពីព្រោះថាលោកផៃវណ្ណាបាននិយាយត្រូវនិងចំគោលដែរល្អណាស់ដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like